Lên nè. ប្រធានជនហើយនេះគឺជាប្រភេទរថយន្ត Lancer ពណ៌សខាងលើដែលជារថយន្តរបស់លោកម៉ៃសុគន្ធបងប្រុសម៉ៃសុគន្ធបងប្រុសគ្នាបាទនេះគឺជារថយន្តរបស់គាត់ដែលពាក់ស្លាកលេខបាភ្នំពេញបាទ 2BW បាទ 6802 បាទភ្នំពេញ 2BW បាទ 6802 រថយន្តខាងលើខ្ញុំមិនទាន់នឹងច្បាស់កាល 100% នៅឡើយទេថារថយន្តរបស់គាត់ថាដេញគេដេញពីណាទៅណាមកណាយើងក៏អត់ទាន់នឹងច្បាស់នៅឡើយទេប៉ុន្តែគឺកង់3នៅទីតាំងចំណុចកណ្ដាលនេះរហូតដល់2គ្រឿងនិងរបាំងថ្មចំនួនរហូតដល់បាទដូចជា3កង់បាទផងដែរនៅតាមបណ្ដោយនឹងផ្លូវសហព័ន្ធអាស៊ីក្បែរនឹងបាទទល់មុខសាតាខ្លាហ្មងណាប្រិមត្តបាទទល់មុខសាតាខ្លានេះតែម្ដងប្រិមត្តជនបាទខ្ញុំអត់ដឹងថារថយន្តនេះគាត់យ៉ាងម៉េចបានរហូតដល់មានបងបងសមត្ថកិច្ចថាដេញឬក៏យ៉ាងម៉េចយើងក៏អត់ទាន់ច្បាស់ការ 100% នៅឡើយទេលោកអាលោកបាទនេះបាទប្រហែលកង់ក៏ច្បាស់បាទអូ3 4កង់បាទ4កង់បាទនេះបាទមួយកង់បាទ2 4បាទ4កង់បាទរហូតដល់4កង់បាទមិនលេងសើចទេហើយកង់នៅកង់3 2គ្រឿងទៀតខ្ញុំមិនដឹងថាលម្អឿនរបស់រថយន្តបាទបងប្រុសម៉ៃសកុនហ្នឹងគាត់បើកលម្អឿនប្រហែលមាសមេទេបាទដល់អត់ក្រែងជីវិតបងៗជីវិតរត់តែគាត់បាទធ្វើដំណើរតាមដងផ្លូវណាហេបាទហើយយើងនឹងព្យាយាមរកប្រភពបឋមទៀតជុំវិញពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវមួយនេះបាទយើងនឹងរកប្រភពបឋមទៀតប្រិមត្តទស្សនជនបាទព្រោះថាជុំវិញពាក់ព័ន្ធឮថាបងបងគាត់ដេញតើរជនខាងលើមូលហេតុអីបានដេញគាត់គិតបារាសចិត្តអកលឬក៏យ៉ាងម៉េចខ្ញុំអត់ទាន់ដឹងច្បាស់នឹងកាលពាក់ព័ន្ធជាមួយពមៀននេះយើងអត់ទាន់ច្បាស់ការនៅឡើយទេព្រមព្រោះដោយសារតែមានបងប្អូនគាត់លួចខ្សឹបបរហាដែលមិនទាន់ចេញសម្លេងចេញមកឲ្យយើងបានដឹងណាគាត់គ្រាន់តែលួចខ្សឹបរបស់យើងមកតែគ្រាន់តែយើងក៏មិនទាន់ច្បាស់ការ 100% នៅឡើយដែរព្រមជនយើងនឹងព្យាយាមរកប្រភពបន្ថែមទៀតជុំវិញពាក់ព័ន្ធជាមួយនឹងករណីគ្រោះចរាចរណ៍នេះខាងលើយើងនឹងព្យាយាមទៅសាកសួរថាទៅលើបងបងសមត្ថកិច្ចបន្ថែមទៀតអរគុណនេះគ្រាន់តែជាព័ត៌មានបឋមមួយដែលនៅទីតាំងចំណុចកាត់ហាននេះថាមានករណីគ្រោះចរាចរណ៍ដល់ប្រភេទរថយន្តបាទស្រីដំណើររបស់បងប្រុសម៉ៃសុគន្ធបានបុករះកង់3 2គ្រឿងនិងរបាំងថ្មអស់ចំនួនរហូតដល់4កង់នៅត្រង់ចំណុចផ្សារតាខ្លានៅក្នុងខណ្ឌសាត់សុកនេះតែតតែម្ដងក្រុមនឹងជិបសួរប្រិមត្តទស្សនវិកជនដែលនិយមនឹងចូលចិត្តតាមដានរកការផ្សាយរបស់អង្គភាពវិធីញូនៅប្រមាណជើងវេលាម៉ោង12យប់ត្រូវនៅថ្ងៃទី5កញ្ញានេះផ្ទាល់តែម្ដងគឺមានករណីគ្រោះថ្នាក់ចរាចរណ៍រវាងរថយន្តស្រីទំនើបនិងមានដូចជាកង់3ឥណ្ឌាផងនិងរបាំងថ្មពុះចែកទ្រង់ផ្លូវនេះប្រិមត្តជនយើងមិនទាន់ដឹងពាក់ព័ន្ធជាមួយនឹងករណីនេះតើយ៉ាងម៉េចបានបង្កឲ្យមានមុខគ្នារហូតដល់រះជាច្រើនហើយឮថារថយន្តខាងលើនេះគឺជារថយន្តបាទរបស់បងប្រុសម៉ៃសុគន្ធណាយើងនេះទៀតយើងទៅសាកសួរទៅលើបងបងកង់3និងប្រជាពលរដ្ឋដែលគាត់បានផ្ដាល់មកណាថារថយន្ត Lancer មួយនេះបាទអានេះដូចជា Lancer ហើយហើយយើងទីទៀតសង្សាសួរទៅលើបងបងសមត្ថកិច្ចបឋមទៀតពាក់ព័ន្ធជាមួយករណីគ្រោះថ្នាក់ចរាចរណ៍នេះបឋមទៀតឥឡូវនេះយើងទៅសួរបងបងកង់3អត់ຕົកនេះលបាត់លប
លូវចឹងខ្ញុំចេញពីច្រកនេះមកបងបាទឯឡានមកពីខាងនោះបាទមកវាបើកលឿនបើកលឿនមកវាមូលហេតុអីបានបើកលឿនខ្ញុំអត់ដឹងដែរបងមកមកទៅហឹងហ្មងមកទៅហឹងហ្មងឃើញទ្រូផ្លូវឲ្យមើលបុកស្នល់ទ្រូផ្នល់ឡើងតិចអស់ហើយណាអាហ្នឹងគេប៉ះខាង3មុនណាត្រូវប៉ុណ្្នឹងទៀតបងបើអត់ចឹងមិនដឹងថាបុកខាង3ហើយបានធ្លាយទៅបុកអាទ្រូផ្លូវនោះទៀតហ្នឹងហើយបងអូស្ថានភាពអ្នកបើកបោយ៉ាងម៉េចបងតែស្វឹងបងអូឆ្លងហើយបងម៉ៃសគុណបងអាហ៎ម៉ៃសគុណច្បាស់ហ្នឹងហើយស្ថានភាពគាត់មិនហ្មងតែស្វឹងបងហើយគាត់បុកគាត់បើកទៅបុករបៀបម៉េចវេក៏វេបងលក្ខណៈច្រែវិញផ្លូវហ្មងគាត់រេចកូនហ្នឹងចាំមកគាត់វេពេញផ្លូវហ្មងគ្រប់ខ្លួនឯងលេងបានហ្នឹងអូអូលេងបានថាបើកមកបុកខាង3បង2គ្រឿងហ្នឹងហើយបានលុះទៅក្នុងហ្នឹងហើយបងហ្នឹងហើយហ្នឹងហើយមកក្នុងមុនក៏ណាប៉ះលឿងមុនប៉ះលឿងមុនទៀតប៉ះលឿងមកបានលឿងវេមកបុកខ្ញុំហ្នឹងអូយវ៉ាលោមានអ្នកលបុះហ៎បងកង់3នោះតកង់លបុះតកង់អូលបុះដែរកលៀតហ្នឹងគាត់កងវាឆ្អល់គាត់ចុះឯងខ្ញុំជើងអូជើងចុះយះជើងដែរហីធំតែបែកច្បាស់ហ្មងហ្នឹងឯងច្បាស់ដល់គាត់ហ៎ខ្ញុំអ្នកទៀងចុះវិឡានមកមួយស្មាច់ទៀងចុះវិឡានទៀតបាទអត់ប្រមចុះឯងអត់នឹងអង្គុយធ្វើមិនដឹងអើបុកប៉ុណ្្នឹងឯងធ្វើអត់ដឹងទៀតហ្នឹងហ្នឹងអត់មានកាត់ឡើងទៀតបាទបុកប៉ុណ្្នឹងឯងធ្វើធម្មតាអ alé alé គាត់ទៅដល់ណាបាទអីប៉លីសនាំខ្លួនយកទៅខណ្ឌបាទបងអូគាត់ខ្លួនយកទៅបាត់ទេបាទបាទបាទអូយចាំតទៅទូប៉លីសចាំមកបាទនោះនោះទៅសានសុកបាទសានសុកសានសុកចាចរាចរណ៍នោះបាទអរគុណណាអូនអរគុណអរគុណវ៉ាយបាទច្បាស់ហើយគឺរថយន្តខាងលើគឺជារថយន្តរបស់បងម៉ៃសគុណបាទផៅបាំងបាត់ទៅណាបាត់ទៅកង់3 2គ្រឿងបាទទៅទៅខ្លួនទេបើទៅខ្លួនទៅប៉ែតបាទមានមកបុកព្រាបហីអូនបាទដល់ថាហ្នឹងឈើបងអូឈ្មោះឈាមទៀតឥឡូវមកចូលហ្មងចាក់តោះរសាបានហើយមួយឲ្យជូតព្រៃព្រៃតិចណាជូតជូតអូនទៀងយកជូតហ្នឹងណាហ្នឹងហើយកុំឲ្យស្នាមស្រាទៀតណាមកធំមកធំតិចមើលមើលមុខឡើងក្មួយងើមមុខឡើងងើអើជូតឲ្យហើយព្រៃព្រៃហៅហៅមកអូនណាកុំឲ្យហៅមកឯងធំតិចខ្លាយទៀតបាទអត់ថោទេជូតព្រៃព្រៃវាអត់វាខ្លាអត់មានតែទៀតទេក្មួយហើយតាទៀតហ៎នេះមើលដែរឯណាទៀតមួយជើងមានជើងតែអត់ចង់បីដូចគ្នាអញ្ចឹងយល់យកពីទុកតរៈដូចគ្នាអត់ដូចគ្នាមិនយល់ហើយដែរហ្នឹងគាត់ទំនំដែរហ្នឹងហើយបុកហើយលេអត់ចុះលើឡានហ្មងបុករបៀបមិនអត់ជិះមកពីណាតោះឯងមុនគេបើខ្ញុំឆ្លាតខ្ញុំគាត់ដេញមកគាត់ស្រែកដែរតែខ្ញុំខំគេចមកនេះអាអញ្ចឹងមកដល់ថាឡានគេដេញមកបាទដេញមកបុកដែរប្រហើយឡានឡានឯគេណាដេញមិនមិនដឹងទេអូឡានឡានលីដេញហ៎បងណាអូសុំសុំសលេងបងម៉ានេះសុំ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 សលេងបងបើកាមេរ៉ាចេញសុំសលេងសុំសុំសលេងបងសុំសលេងបងហ៎បាទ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 គាត់សុំសលេងពីបងបងជឿរត់ណាបាទគាត់ដឹងសាច់យើងយើងពីស្រួលសັບសាំងហ៎បាទបាទគាត់ហ្នឹងគាត់បាទវារត់ទៅអាជន់រងគ្រោះនេះបាទតើរឿងឡានរឿងហ្នឹងមិនគេចមកពីណាអីទៅណាមិនបានគេដេញឡានគាត់ចឹងណាប្រិមត្តទស្សនិកជនយើងនឹងព្យាយាមសាកសួរប្រភពបន្ថែមទៀតឲ្យច្បាស់ណាថាតើរជនខាងលើនេះតើមានការដេញឬក៏អត់យើងអត់ទាន់ដឹងទេប្រិមត្តព្រោះដោយសារតែមិញមានបងប្អូនជាពលរដ្ឋគាត់ហើបខ្លីខ្លីថារជនខាងលើគឺចេញមានគេដេញតែខ្ញុំអត់ទាន់ច្បាស់ 100% ទេបាទសូមឲ្យច្បាស់បន្ថែមទៀតបាទខ្ញុំអត់ទាន់ច្បាស់កាល 100% ទេប្រិមត្តព្រោះអត់ទាន់មានអ្នកផ្ដល់ប័ណ្ណសម្ភារបានបាទ
ព្រោះកង់3ឥណ្ឌា2គ្រឿងបាទថាបុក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 កង់3ពណ៌លឿងនេះហើយបានមកបុកពណ៌សឥឡូវជំនាញបាទចរាចរណ៍នៃអធិការនគរបាលខណ្ឌសានសុខក៏លោកចុះមកដល់ដូចគ្នារួមទាំងបាប៉ោះខាងដូចនេះទឹកខ្លាបាទទឹកខ្លាក៏គាត់មកដល់ដូចគ្នាប្រិមជនបាទបាទចាំមើលខ្ញុំសាកសួរទៅលើបងបងសមាជិកបន្តិចអូអើគ្នាពងអាគ្រូថ្នាក់ចរាចរណ៍ចឹងមកលួចបោះគ្នាថែមទៀតអីគោម៉េះម៉េះលោកជាតិអកាសអូគេមិនគិតថាគេរងគ្រោះមិនរងគ្រោះទេបាទអាគ្នាពងអញ្ចឹងមកលួចទូរស័ព្ទគ្នាហូចគ្នាបានអីតាក់ទងទៅក្រុមគូសាគ្នាគ្នាអត់មានបងប្អូនណាតាក់ទងចូលនេះចុះលេខលេខបងអញតែចូលលេខលេខអញតែចូលអត់ហើយតែចូលតែគាត់លើកតែចូលហាក់លើកហើយបងមើលលើកតាក់3ឯងឯងគោម៉ែម៉ែងួតបោះគ្នាអាគ្នាពោះបុកចឹងហើយលួតយ៉ាងណាលួតលើកអង្គ3ហ្នឹងទូសាប់ដាក់លើកអង្គ3យកណាបាទណាចេះលួតបោះគ្នាចឹងកើតងល់ដែរហើយបើឥឡូវអីតែទៅឲ្យជាប់ប្រមូលបាត់ហើយអូឡើយតែជួយប្រមូលហើយបាទមើលអូបាត់បាត់ហើយបាត់ហើយហ្នឹងលួចបោះគ្នាហើយបាត់បោះគ្នាបាត់ហើយហ្នឹងចប់ហើយគាត់អាអូននេះអ្នកបើកង់3ឲ្យពណ៌លឿងនេះអរ៉ៃជីមកធម្មតាទេមិញហ្នឹងឯងបាទជីមកបលីដេញពីក្រោយហើយខ្ញុំលើកគេស្រីហើយដល់ពេលនេះខ្ញុំកាច់មកខាងនេះទៅបានគេបុកពូតខ្ញុំហើយបានមកនេះឡានហ្នឹងបុកហ្មងបាទបុកដល់បានតិចខ្ញុំតែខ្ញុំបើកធម្មតាដែរតែវាមកទៅកង់3គាត់មកទៅហឹងហ្មងបាទអ្នកបើកដល់កហ្មងអ្នកបើកនេះចិនទេព្រោះបើកឡានចឹងទៅមកមើលអូខេអូនគុណមើលអត់ជាយាមតាក់ទងបងប្អូនមើលមិនអាំងតោតប៉ែតបាទប្រជាជនហើយយើងមិញយើងបានសាកសួរទៅលើបងបងសមាជិកបាទហើយគាត់នៅថាជាក់ស្ដែងគាត់ថាឲ្យមើលជាក់ស្ដែងថាខូចខាតអីខ្លះអីខ្លះតែយើងអត់តតដឹងច្បាស់កាល 100% ទេជុំវិញទៅលើរជនរបស់បងប្រុសម៉ៃសគុណដែលគាត់បើកបុកកង់3ឥណ្ឌា2គ្រឿងនឹងរបាំងថ្មទ្រូងផ្លូវខាងលើនេះយើងអត់តតដឹងទេបាទហើយលឺថាមានម្ចាស់កង់3ហ្នឹងគឺគាត់លបួសដល់ពេលអញ្ចឹងពិបាកមែនទែនហើយលឺថាមានរថយន្តបាទថាមានសមាជិកដេញខ្ញុំអត់ទាន់ដឹងច្បាស់កាលថាគាត់គេចពីបារាសចរាចរឬក៏យ៉ាងម៉េចបានមានគេដេញគាត់យ៉ាងអញ្ចឹងណាយើងអត់ទាន់ដឹងទេបើយើងអត់ទាន់ដឹងទេព្រោះដោយសារតែអ្នកផ្ដាល់មកគាត់អត់ទាន់ច្បាស់កាល 100% ទេប្រិមិត្តអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកផ្ដល់ព័ត៌មានមកឲ្យច្បាស់កាលមកស្រួលខ្ញុំផ្សព្វផ្សាយទៅឲ្យបានដឹងទៅដល់បងបងសមាជិកច្បាស់កាលព្រោះដោយសារតែម្នាក់គេថាមានគេដេញអ្នកខ្លះគេថាមានសមាជិកគាត់ដេញបាទអានេះយើងបឋមតែខ្ញុំទទួលបានណាបើសិនជាមានសមាជិកដេញយើងមានតែទទួលនីតិនេះឲ្យបងបងសមាជិកឲ្យច្រើនចុះផ្លូវគុករបស់ស្នងការនគរបាលរាជធានីពេញទៅបាទឲ្យឆែកកាមេរ៉ាមើលឬក៏យ៉ាងម៉េចទុកឲ្យសមាជិកលោកធ្វើការតាមជំនាញបន្តចោះជំនាញពាក់ព័ន្ធជាមួយនឹងកណ្ដាលគណៈចរាចរណ៍ខាងលើនេះអរគុណខ្ញុំស្វាត្រារួមជាមួយគុំការងារសូមបញ្ចប់នៅកັບផ្សាយនេះ